ស្មើ3 + 19 = 2 ចា អញ្ចឹង ឥតដឺគឺជា complex ឆ្លាស់របស់ឥតអង ទៅណា ឥតដឺគឺស្មើនឹង complex ឆ្លាស់របស់ឥតអង គឺស្មើនឹង3 + 6 + 4 + 6 អញ្ចឹងឥតអង គឺស្មើដក 3 + ឬដែលតា នៅលើ2 អា អញ្ចឹងស្មើដក 1 + 2 = 3 ចា នេះដែរគឺជាចម្លើយកិច្ចការលើកទី 2 សម្រាប់ខែកក្កដាណា ចា ប្អូនអ្នកបានធ្វើហើយចាំទៀងចម្លើយជាមួយនឹងខ្ញុំទាំងអស់គ្នា សុំទោសរកកំហុសឆ្គងដែលចេតនានិងសូមអធ្យាស្រ័យឲ្យសោះខ្ញុំព
ខ្ញុំអាចលើកស្ញាក់ដកនឹងទៅលើគឺដក3ដកឬ19នៅលើ2ចានេះគឺជារឹសរបស់សមីការអក្សរ go ចាអូខេនឹងឯងសូមអធិស្ឋានបើសិនជាមានកំហុសឆ្គងត្រង់កន្លែងណា